សួស្តីឆ្នាំថ្មីប្រពៃណីជាតិខ្មែរជំរាបសួរខ្ញុំបាទគិរីជាបុគ្គលិកវិទ្យុទូរស័ព្ទ FM 99.5 សូមគោរពជូនពរដល់លោកគ្រូអ្នកគ្រូលោកពុកអ្នកម្ដាយប្រិមិត្តទាំងអស់ប្រកបដោយព្រះពរនិងសេចក្តីសុខសាន្តដែលមកពីព្រះជាម្ចាស់កុំភ្លេចការធ្វើដំណើរកំសាន្តទៅទីជិតឆ្ងាយទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវផងដែរហើយអនុវត្តតាមគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាល3កុំ3ការពារសូមអរគុណសូមព្រះប្រទានពរ